បាទរីករាយនឹងមើលប្រតិបដែលកំពុងតែបែកនៅវត្តទន្លេចាក់ប្រមុខមកព្រះបរមរាជវាំងបាទបងប្អូនបាទសប្បាយណាស់បងប្អូនបាទ